5វិធីចក្រវាលនិងដោះបញ្ហាឲ្យអ្នកចាសសួស្តីអ្នកនរគ្នានេះគឺមកនិយាយអំពីចាវិធីចា5ដែលអ្នកនរគ្នាមានបញ្ហាជាប់គាំងចាយើងមានចាអ្វីផ្សេងផ្សេងដែលមិនទាន់ដំណើរការអញ្ចឹងហ៎ចាអញ្ចឹងអ្នកនរគ្នាអនុវត្តនៅសកម្មភាពដើម្បីជប់សេចក្តីប្រាថ្នាចាយើងទៅរកគោលដៅនៃជីវិតរបស់យើងទៅរកគោលដៅលុយកាក់ទ្រព្យសម្បត្តិរបស់យើងចាដោយធម្មពលអញ្ចឹងហើយការអនុវត្តនៅសកម្មភាពចានៅក្នុងការទៅរកគោលដៅរបស់យើងហ្នឹងគឺចុងក្រោយបាននិយាយនៅពេលដែលអ្នកនរគ្នាគៀកទៅនឹងសេចក្តីប្រាថ្នាគឺយើងជាប់ចាកៀងគឺយើងមានបញ្ហាចាអញ្ចឹងកន្លែងហ្នឹងគឺជាចំណុចសំខាន់ណាអញ្ចឹងជាដូចជាលោកចែកម៉ាលោកបានមានប្រសាសន៍ថាគឺជីវិតរបស់យើងគឺពិបាកណានៅក្នុងថ្ងៃហ្នឹងហើយថ្ងៃស្អែកគឺកាន់តែពិបាកហើយថ្ងៃស្អែកទៀតគឺកាន់តែពិបាកហើយតែនៅថ្ងៃស្អែកមួយទៀតគឺយើងនឹងកាន់យើងនឹងមានទទួលបាននៅភាពជោគជ័យក៏ប៉ុន្តែមនុស្សភាគច្រើនគឺស្លាប់នៅថ្ងៃនៅយប់ថ្ងៃស្អែកហ្នឹងគឺពេលដែលថ្ងៃស្អែកចិត្តមកដល់រៀបតែព្រឹកឡើងនឹងល្អហើយគឺស្លាប់នៅយប់នឹងតែម្ដងចាដោយយើងអត់ធ្មត់អត់បានចាអញ្ចឹងអ្នកនរគ្នាគឺយើងតែងតែជួបបញ្ហាជាសញ្ញាដែលយើងគៀកនឹងសេចក្តីប្រាថ្នាបើមិនយើងជំនះវាបានអញ្ចឹងយើងទៅអនុវត្តនៅ5ចាវិធីដែលធ្វើឲ្យចក្រវាលគឺដោះស្រាយបញ្ហាឲ្យយើងមិនអញ្ចឹងហ៎ចាគឺធ្វើឲ្យបញ្ហាហ្នឹងហ៎នឹងដោះបានហើយយើងទៅរកគោលដៅនៃសេចក្តីប្រាថ្នាអញ្ចឹងមុននឹងទៅទៅជ័យគ្នាអំពី5វិធីបងថ្មីថ្មីព្រិចចែក Subscribe Channel របស់ខ្ញុំហើយក៏ដឹងរស់ដើម្បីទទួលបានវីដេអូនេះខ្ញុំផុសទៅមុនគេហើយក៏អរគុណចាអ្នកនរគ្នាដែលបានធ្វើការចាគ្រប់តរកន្លងមកចាដែលអ្នកនរគ្នាបានចែក Subscribe របស់ Channel របស់ខ្ញុំដល់ 46K ហើយខ្ញុំគិតថា 100K នឹងបានទៅដល់ក្នុងរយៈពេលដ៏ខ្លីខាងមុខចាអញ្ចឹងយើងទៅទៅជ័យគ្នាថានៅក្នុង5វិធីដែលធ្វើឲ្យចក្រវាលដោះបញ្ហាឲ្យយើងនោះមានអ្វីខ្លះចាវិធីទី1គឺយើងប្រើការសមាធិចានៅពេលដែលអ្នកនរគ្នាកំពុងតែជួបនៅបញ្ហាដែលយើងគិតថាយើងដោះអត់ចេញចាយើងព្យាយាមដោះហើយតែយើងនៅតែដោះអត់ចេញចាអញ្ចឹងអ្នកនរគ្នាកំពុងតែមានបញ្ហាស្មុគស្មាញយើងច្បុកច្បល់យើងគិតរមឲ្យជួបបាយដោះវាអត់តន់ត្រូវមិនអញ្ចឹងហ៎ចាអញ្ចឹងអ្នកនរគ្នាគឺកំតន់អាដោះកំតន់អាទៅប្រតិកម្មតបនឹងបញ្ហាផ្សេងផ្សេងអ្នកនរគ្នាគឺថយមកធ្វើការសមាធិចាអញ្ចឹងយើងអនុវត្តនៅវិធីសមាធិងាយងាយចាដោយអ្នកនរគ្នាធ្វើការរាប់ថយចាអ្នកនរគ្នាធ្វើការរាប់លេខ1អ្នកនរគ្នាធ្វើការសមាធិដោយភ្លេងអ្នកនរគ្នាសមាធិដោយខ្យល់ដង្ហើមឬមួយក៏អ្នកនរគ្នាទៅរកគ្រូបាអាចារ្យវិបស្សនាកម្មដ្ឋានចាអញ្ចឹងការសមាធិនេះគឺជាវិធីមួយដែលធ្វើឲ្យអ្នកនរគ្នាចាគឺបានសម្រាកចាគឺយើងកំពុងតវល់តរកគោលដៅអញ្ចឹងបានថាហាក់ដូចជាយើងធ្វើយូរយូរទៅវាទៅជាយើងកើតរឿងខ្វះខាតយើងបារម្ភពីគោលដៅយើងអត់បានសម្រេចយើងបារម្ភរឿងការរស់ស៊ីរបស់យើងចំណូលតិចយើងបារម្ភការលក់របស់យើងត្រូវបានថយចុះអញ្ចឹងអាការបារម្ភហ្នឹងវាទៅជាយើងមានអារម្មណ៍ថាខ្វះខាតដែលធ្វើឲ្យចក្រវាលយករឿងខ្វះខាតមកចូលមកចាប់កាន់ជីវិតរបស់យើងដោយអត់ដឹងខ្លួនដែលធ្វើឲ្យយើងកាំងពឹបជាមួយនឹងបញ្ហាចាអញ្ចឹងហើយគឺយើងត្រូវណាយើងមិនត្រូវធ្វើឲ្យចាយប់ថ្ងៃស្អែកហ្នឹងដែរប្រុងតែទទួលបានជោគជ័យហើយហ្នឹងគឺត្រូវបានចប់ទេអញ្ចឹងយើងត្រូវតែឆ្លងឲ្យផុតនៅយប់ចាថ្ងៃស្អែកហ្នឹងឲ្យបានចាអញ្ចឹងយើងក៏អនុវត្តនៅការសមាធិអ្នកនរគ្នាមិនបាច់ធ្វើអីទៀតទេអ្នកនរគ្នាមិនបាច់ដោះស្រាយអីទេអ្នកនរគ្នារកកន្លែងដែលស្ងាត់អ្នកនរគ្នាចាអង្គុយជាទម្រង់សមាធិចាបិទភ្នែកចាផ្ដោតតែលើខ្យល់ដង្ហើមចាយើងយកអារម្មណ៍របស់យើងយកទៅដាក់ខាងក្រោយក្បាលរបស់យើងនេះចាអញ្ចឹងយើងសមាធិទៅស្ងប់មិនបាច់ចាំបាច់គិតអីទាំងអស់ដើម្បីឲ្យគូក្បាលរបស់យើងបានលុបបំបាត់នៅការខ្វះខាតទាំងឡាយទាំងពួងដែលយើងបង្កើតមកហើយបន្ទាប់មកពេលដែលគូក្បាលរបស់យើងបានសម្រាក
គឺនឹងចាប់ផ្ដើមបង្កើតនៅរឿងថ្មីថ្មីចាឲ្យយើងបាននឹកឃើញចានៅអវ័យដែលជាដំណោះស្រាយចាពេលដែលយើងសមាធិគឺយើងបានចូលទៅដល់ញៀនចាខាងក្នុងរបស់យើងវិចារណញៀនរបស់យើងសំឡេងពីខាងក្នុងរបស់យើងនឹងឆ្លើយប្រាប់យើងចាវិជាទៅគូក្បាលចាឆ្លើយប្រាប់យើងអំពីវិធីដែលយើងអាចទៅដោះបញ្ហានោះបានអញ្ចឹងគឺត្រូវតែថយមកធ្វើការសមាធិស្ងប់ស្ងាត់ដើម្បីបង្កើនធម៌ពលខាងក្នុងស្ដាប់សំឡេងពីខាងក្នុងនឹងនឹកឃើញនៅមកជួបបាយដោះបញ្ហានោះបានចាហើយវិធីទី2គឺយើងអនុវត្តនៅការដឹងគុណបញ្ហាចាអញ្ចឹងនៅក្នុងបញ្ហាភាគច្រើនគឺយើងល្អឧលតំក៏យើងកាន់តែមានសម្ពាធយើងមួម៉ៅយើង stress យើងចាប់ដើមប្រតិកម្មជាមួយខ្លួនឯងនិងមនុស្សជាមួយខ្លួនចាអញ្ចឹងគឺយើងត្រូវតែទប់ទល់វិធីរបស់យើងចាដោយយើងធ្វើការដឹងគុណចាអញ្ចឹងយើងដឹងគុណអ្នកគ្រូបានធ្វើវីដេអូអំពីការដឹងគុណតែសំបីតារថយន្តចាអញ្ចឹងអ្វីៗទាំងឡាយគឺត្រូវការឲ្យយើងដឹងគុណគេចាអញ្ចឹងមិនថាជាវត្ថុមិនថាជាជាអ្វីៗគឺសិតតែមានញៀនទាំងអស់អ្នកគ្រូចាមានដួងប្រលឹងទាំងអស់ចាដែលចាំស្ដាប់យើងចាអញ្ចឹងចាំស្ដាប់ចាំឲ្យយើងដឹងគុណចូលចិត្តឲ្យយើងដឹងគុណចូលចិត្តឲ្យយើងហ្នឹងគឺមានអារម្មណ៍រីករាយអញ្ចឹងហើយគឺយើងអនុវត្តនៅការដឹងគុណបញ្ហាដើម្បីបង្កើនធម៌ពលប្រមូលផ្ដុំនៅក្នុងខ្លួនរបស់យើងចាអញ្ចឹងយើងអនុវត្តនៅការដឹងគុណពេលព្រឹកចារៀបចូលគេអញ្ចឹងយើងដឹងគុណអរគុណចាសម្រាប់បញ្ហាចាដែលកើតមានឡើងដែលធ្វើឲ្យខ្ញុំចាដឹងអំពីកំហុសឆ្គងរបស់ខ្ញុំព្រោះជួនកាលយើងអត់ដឹងថាខ្លួនឯងនឹងខុសអីទេចាអញ្ចឹងយើងដឹងគុណខ្លួនឯងចាយើងដឹងគុណមនុស្សដែលពាក់ព័ន្ធចាយើងអនុវត្តការដឹងគុណនោះដើម្បីបន្ថយទៅថាបពុលកំហឹងឆាប់ឈួររបស់យើងដើម្បីកុំឲ្យមានជះចាប្រេកង់នឹងកាន់គេកាន់តែខ្លាំងចាអញ្ចឹងយើងក៏ធ្វើការដឹងគុណរាល់បញ្ហាដឹងគុណរាល់លួយដែលយើងមានកំពុងមាននៅតិចនឹងយើងដឹងគុណមកវិញចាយើងដឹងគុណរាល់បុគ្គលិករបស់យើងយើងដឹងគុណរាល់អ្នកផ្គត់ផ្គង់ចាយើងដឹងគុណផលិតផលរបស់យើងចាយើងដឹងគុណប្រព័ន្ធអនឡាញយើងដឹងគុណគ្រប់អ្វីៗចានៅពេលដែលអ្នកនរគ្នាបង្កើននឹងការដឹងគុណនឹងកាន់តែខ្លាំងឡើងចាគឺជារៀងរាល់ថ្ងៃអ្នកនរគ្នាអនុវត្តតែត្រឹមតែ3ថ្ងៃអនុវត្តការដឹងគុណចាប់ពី3ថ្ងៃទៅគឺអ្នកនរគ្នានឹងឃើញថាស្ថានភាពបញ្ហារបស់អ្នកនរគ្នានឹងត្រូវបានដោះស្រាយចាអញ្ចឹងការដឹងគុណនេះគឺជាធម៌ពលដែលពិសេសបំផុតចាមិនថាអ្នកនរគ្នាកំពុងតែជួបបញ្ហាខ្លាំងប៉ុណ្ណាគ្រាន់តែអនុវត្តនឹងការដឹងគុណតិចៗនៅក្នុងចិត្តរបស់យើងត្រឹមតែ1នាទីរឿងរ៉ាវអភិនិហានឹងកើតឡើងចាហើយវិធីទី3គឺការរក្សាសកម្មភាពរក្សាជំហានរក្សាភាពវិជ្ជមានរបស់យើងទៅមុខចាអញ្ចឹងនៅក្នុងការដែលយើងមានបញ្ហាបានថាចាក់ប្រវល់ថានៅតែមិនតិចទេចាគឺអាហ្គេមហ្នឹងអាហ្គេមទៅរត់ត្រកសបាត់ហ្នឹងគឺនៅតែមួយទ្វារហ្នឹងមួយទៀតដែលអាចជំនះបានហើយយើងជំនះបានគឺយើងបាល់បោះគឺសិតតែមាសសិតតែពេជ្រតែម្ដងអញ្ចឹងហ៎ចាជោគជ័យអញ្ចឹងហើយគឺយើងត្រូវតែរក្សាជំហានទៅមុខពេលខ្លះគឺយើងចាប់ដើមដោះចាក់បោះអីអីចោលបោះអវ៉ាន់ចោលដល់បកក្រោយគឺនៅសល់តែ4 5ជំហានដល់តែយើងបោះចោលបកក្រោយចាយើងថាហត់អស់លែឈប់ចាអញ្ចឹងតែធ្វើឲ្យយើងចាប្រុងតាបានហើយត្រូវប្រជែងគឺយើងអត់បានអញ្ចឹងនៅតែរក្សាជំហានដើរទៅមុខជានិច្ចចារក្សាជំហានរបស់យើងដើរទៅមុខរក្សាធម៌ពលវិជ្ជមានរក្សាភាពជឿជាក់ថាយើងជឿថានឹងទទួលបាននៅជោគជ័យចាជឿអញ្ចឹងចាយើងរក្សាធ្វើសកម្មភាពនឹងគឺនៅតែធ្វើតដែលចាយើងនៅតែរក្សាចាការដើរទៅមុខយើងកុំបោះបង់ចាអញ្ចឹងកាលណាអ្នកនរគ្នាមិនបោះបង់គឺយើងនឹងជួបនៅជោគជ័យមកកាន់ជីវិតរបស់យើងចាហើយវិធីទី4គឺយើងផ្ដោតទៅរកដំណោះស្រាយចាអញ្ចឹងដំណោះស្រាយគឺអ្នកនរគ្នាមានធម៌ពលនៅក្នុងការគិតការគិតមានកម្លាំងទំនាញចាអញ្ចឹងហើយច្បាប់សុទ្ធទីដំណើរការឲ្យយើងតាមរយៈការគិត
ចឹងយើងគិតអ្វីគឺយើងមនុស្សភាគច្រើនគឺតែងតែគិតអំពីបញ្ហាពេលបញ្ហាចូលមកដល់ពុបពុបយើងតែងតែសួរពីហេតុផលថាហេតុអ្វីបានជាបញ្ហានោះចូលមកកាន់ជីវិតរបស់យើងហេតុអ្វីបានជាខ្ញុំជួបរឿងនេះហេតុអ្វីបានជាមានមនុស្សមិនល្អចូលមកធ្វើឲ្យមានបញ្ហាហេតុអ្វីបានជាបែបនេះចឹងនៅពេលដែលអ្នកទាំងអស់គ្នាសួរទៅរកហេតុអ្វីនៃបញ្ហាគឺធ្វើឲ្យច្បាប់សុខទានដំណើរការរឿងបញ្ហានោះចូលមកកាន់ជីវិតរបស់យើងពីព្រោះថាយើងផ្ដោតទៅលើតែបញ្ហាដែលកំពុងតែកើតឡើងរកហេតុផលដែលធ្វើឲ្យកើតបញ្ហាមិនចឹងទេចាអញ្ចឹងយើងចាហៅបញ្ហាពីដែនចក្រវាលមកទៀតអញ្ចឹងហើយគឺយើងបដូរចាការផ្ដោតរបស់យើងយើងផ្ដោតទៅរកដំណោះស្រាយពេលដែលមានបញ្ហាកើតឡើងពុបចាយើងចាផ្ដោតចាបញ្ហាមកដល់ហើយអើយើងយកដំណោះស្រាយសិនធ្វើម៉េចដើម្បីឲ្យដោះអានឹងបានចាធ្វើម៉េចដូចកុំព្យូទ័រចឹងឯងកាលណាយើងធ្វើកុំធ្វើម៉េចដើម្បីឲ្យកុំព្យូទ័រយុទ្ធនាការវិញទៅរោជាងសិនចាទៅរោជាងណាជាងដែលប្រកែកជាងគេចាទៅរោជាងទៅរោចាប់ដើមទៅរោជាងដល់ពេលទៅរោជាងគឺជាងអាចព្យាបាលចាអាចជួសជុលចាកុំព្យូទ័រយើងបានចឹងឯងចាហើយបញ្ហារបស់យើងក៏ចឹងដែរចឹងបដោតរោដំណោះស្រាយថាតើខ្ញុំគួរធ្វើការដោះស្រាយនៅបញ្ហាដែលខ្ញុំកំពុងតែប្រឈមនេះដោយរបៀបណាអ្នកនរគ្នាសរសេរអំពីដំណោះស្រាយ1 2 3 4 5របស់អ្នកនរគ្នាគឺសរសេរឲ្យអស់លទ្ធភាពឲ្យតែយើងនឹកឃើញច្រកចេញគឺចាប់ផ្ដើមសរសេរហើយពេលដែលយើងចាប់ផ្ដើមសរសេរកាលណាយើងនឹងឃើញថាដំណោះស្រាយនឹងក្នុងដាក់ការដោះបញ្ហារបស់យើងគឺមានច្រើនចាអញ្ចឹងយើងរដំណោះស្រាយរបស់យើងហើយគឺយើងអនុវត្តនៅសកម្មភាពទៅរកដំណោះស្រាយរបស់យើងហ្នឹងឲ្យបានលឿនរហ័សណាអញ្ចឹងគឺយើងនឹងធ្វើឲ្យដំណោះស្រាយរបស់យើងគឺនឹងដោះបានយ៉ាងងាយហើយវិធីទី5ចុងក្រោយគឺការដែលយើងចែករំលែកហើយនឹងជួយអ្នកដទៃចាអញ្ចឹងដល់ពេលដែលយើងជួបបញ្ហាចាអញ្ចឹងយើងត្រូវបានគេមូលីណោះយ៉ាគេថ្មីឌីឬមួយក៏គេយ៉ាងម៉េចយ៉ាងម៉េចទៅយើងកំពុងតែធ្លាក់ចុះហ่ะចាអញ្ចឹងយើងគាំងយើងអីផ្សេងផ្សេងអញ្ចឹងបានន័យថាយើងជួងកាយើងចង់បានរហូតចាចង់បានរហូតរហូតរហូតសំទុកសំទុកអត់ហ៊ានចំណាយទេអត់ហ៊ានចែករំលែកអត់ហ៊ានធ្វើសេចក្តីល្អចាំមានសិនដល់អញ្ចឹងទៅគឺធ្វើឲ្យចក្រវាលដកហូតចាយើងវាអស់បុណ្យណានិយាយពីធម៌ព្រះចាគឺអស់បុណ្យយើងចាអស់បុណ្យជិបអលឹបចាលុបឈប់ចាគៀងប្រោនអញ្ចឹងគឺយើងអនុវត្តនៅការទៅធ្វើបុណ្យអ្នកនរគ្នាចាទៅចែករំលែកចាអញ្ចឹងពេលដែលយើងធ្វើការចែករំលែកដើម្បីកសាងនៅកម្លាំងបុណ្យរបស់យើងមកវិញមិនអញ្ចឹងហ៎ចាគឺរាល់បញ្ហាក៏យើងត្រូវតែធូរស្រាលដែរអញ្ចឹងយើងធ្វើបុណ្យទៅធ្វើសេចក្តីល្អចាយើងត្រឡប់ទៅធ្វើសកម្មភាពសង្គមចាយើងជួយសាលារៀនយើងទៅជួយលាបថ្នាំសាលារៀនយើងជួយធ្វើសួនជីវៈចម្រុះសាលារៀនយើងជួយចារៀបគេហៅថាអាហារសម្រាប់ក្មេងៗចាយើងជួយឧបត្ថម្ភចាសាលារៀនចាដោយវិធីផ្សេងផ្សេងចាអញ្ចឹងឥឡូវហ្នឹងគឺគេអនុវត្តស្តង់ដារគំរូដើម្បីជួយសាលាអញ្ចឹងយើងជួយព្រះវិហារជួយវត្តអារាមរួចហើយកុំភ្លេចអ្នកនរគ្នាឆ្លៀតជួយចាសាលារៀនពោលថាសាលារៀនគឺជាថ្នាលបណ្ដុះពូជមនុស្សមិនអញ្ចឹងហ៎ដែលប្រកែអញ្ចឹងអ្នកនរគ្នាធ្វើបុណ្យនៅសាលារៀនក៏បានបុណ្យច្រើនណាអ្នកនរគ្នាចាបានបុណ្យច្រើនមែនតើអញ្ចឹងយើងទៅសាលារៀននៅចិត្តចាពេលដែលយើងពិបាកចិត្តខ្លាំងគាំងគាំងយើងមិនដឹងរកឃើញអីទេតែបើអ្នកនរគ្នារៀបចំជាសភៅឧទាហរណ៍ណាចាយើងមានលុយតិចតួយយើងធ្វើសភៅត្រឹមតា4 10ក្បាលវាមិនអស់ប្រមាណចាយើងមានខ្មៅដៃយើងមានបិចយកតែចៃក្មេងដែលក្រីក្រនៅក្នុងសាលារៀនហ្នឹងតែ10នាក់ណាច
ចាតដល់តាកតងនយោចាតាកតងគ្រូហើយធ្វើការចែកដល់10នាក់អ្នកនរគ្នានឹងឃើញថាកម្លាំងមហាសាលដែលចេញពីខ្លួនរបស់យើងនៃសទ្ធាជ្រះថ្លាដែលយើងបានចូលរួមចំណែកនៅក្នុងឱកាសសាងអំពើល្អក្នុងសង្គមគឺជាធម៌ពលដែលជំរុញឲ្យអ្នកនរគ្នាទៅបំបែកទៅបញ្ហារបស់យើងបានចាហើយយើងនឹងទទួលបាននូវប្រសិទ្ធពលចេញពីចក្រវាលពីកម្លាំងស័ក្តិសិទ្ធិដែលនៅជុំវិញខ្លួនរបស់យើងដើម្បីនាំយើងទៅដោះបញ្ហានោះបានដោយងាយចាអញ្ចឹងយើងមាន5វិធីនេះនៅក្នុងការដែលជួយអ្នកនរគ្នានៅក្នុងការឲ្យចក្រវាលដោះបញ្ហាឲ្យយើងចាអ្នកនរគ្នាអនុវត្តទៅនឹងទទួលបានផលផ្លែផ្កា 100% ចាហើយអ្នកនរគ្នាអនុវត្តគឺបានផលកណ្ដាលកុំភ្លេចខមមិនមកខាងក្រោមចែកមិត្តភ័ក្ដិរបស់យើងផងណាចាអញ្ចឹងឈប់ចាទឹកភ្នែកចាឈប់កៅទុកចាជូតទឹកភ្នែកពេលហ្នឹងទៅហើយចាប់ផ្ដើមធ្វើសកម្មភាពទាំង5នេះអ្នកនរគ្នានឹងទទួលបាននៅគោលដៅចាសម្រេចម្ដងមួយម្ដងមួយចាដោយអត់ដឹងខ្លួនចាចុះអរគុណច្រើនអ្នកនរគ្នាសម្រាប់ការតាមដានវីដេអូចាជូនពរឲ្យអ្នកនរគ្នាចាត្រូវបានចក្រវាលដោះស្រាយបញ្ហាឲ្យយ៉ាងងាយហើយលឿនបំផុតនាំអ្នកនរគ្នាទៅរកភាពស្រុកស្ដាប់បរិបូរណ៍ភាពសម្បូររុងរឿងនិងរីកចម្រើនក្នុងជីវិតចាទាំងអស់គ្នាហើយអ្នកនរគ្នាកុំភ្លេចចុច Subscribe Channel របស់ខ្ញុំផងបើមិនបានអ្នកនរគ្នាចង់ចូលរួមក្រុម VIP អ្នកនរគ្នាអាច Scan QR មួយនេះចាឬមួយក៏យើងចូលក្រុមដើម្បីជជែកគ្នាលេងចានៅក្នុង Telegram ខាងក្រោមនេះក៏បានដែរចាអញ្ចឹងអរគុណអ្នកនរគ្នាចាជួបគ្នានៅវីដេអូក្រោយទៀត